ខ្លួនឯងហើយអវិលាត្រូវដឹងខ្លួនអវិលាដែលត្រូវបំពេញរឿងអតីតកាលដែលប្រឡងហួរអវិលាដែលត្រូវភ្លឺស្វាងអវិលាដែលត្រូវតស៊ូប្រឆាំងដាច់ខាត់មិនចោះចាញ់រលុបសាំងដែលរៀបរៀងជីវិតជឿនេះទៅណាបានចង់សងទឹងភ្នែកដល់ពេលណាគឺទៅណាបានខ្លួនឯងទៅណាទោះបើខ្លួនឯងមិនអាចដោះស្រាយបញ្ហាបានទេជំនួយទៅណាMy friend, tell me now, tell me now, how you thought so long. It's time I'm coming. When the project is done, I'll be back. So for the sake of you, I'm gonna be the only one who can stand. It's time I'm coming. No more sad life, but I'll keep on fighting.អ្វីគឺមកពីចិត្តយើងអ្វីគឺមកពីខ្លួនយើងអ្វីគឺមកពីគំនិតយើងឡើងផលគំចាំងដោយសារតែខ្លួនឯងខាត់ទៅលះបង់សាចោលតែខាត់ជុំបន្តគេទៅណាតានរំលឹងខ្លួនហើយណាគឺខ្ញុំនេះហើយដែលជាអនាគតខ្ញុំទៅណាបានចង់សងទឹងភ្នែកដល់ពេលណាគឺទៅណាបានខ្លួនឯងទៅណាបើខ្លួនឯងមិនអាចដោះស្រាយបញ្ហាបានទេជំនួយទៅណាបងបញ្ញាស្មារតីកំណត់យូរទេណាតែខាងមិនចោះចាញ់មកកំផែងដែរក្នុងជីវិតយូរឡើយណាទៅទីដើមទៅទីដើម boy